សួស្តីបណ្ដាញផ្សាយព័ត៌មានកម្ពុជាវត្តសុខសីអមអិនសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅពេលនេះនាងខ្ញុំវតីអ្នកស្រីមឿងទុំនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃពុធទី15ខែមីនាគ្រិស្តសករាជ2705ដែលត្រូវនឹងថ្ងៃបីរោចខែផល្គុន ឆ្នាំវកពុទ្ធសករាជ2560ចូលដល់យើងមិត្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅព្រឹកព្រលឹមថ្ងៃពុធនេះរួមមានអំពីអតីតមេបកប្រឆាំងបន្តបង្ហោះសារនយោបាយបើទោះបីលៀនលែងពីតំណែងក៏ដោយមន្ត្រីបកប្រឆាំងថាការចំណាយថវិកាលើការសាងសង់ផ្លូវថ្នល់មិនមានតម្លាភាពនិងគុណភាព គណៈបកប្រជាជនកម្ពុជាបន្ថែមថាវិការទៅឲ្យមន្ត្រីរបស់ខ្លួននៅឃុំសង្កាត់រួមជាមួយនឹងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ នៅព្រឹកថ្ងៃពុធនេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍សំខាន់ៗ3ទៀតទីមួយថ្មីស្ដីអំពីហ៊ុនសែននឹងបកកាន់អំណាចរងការចោទថាបើកដីឲ្យយួនចូលស្រុកដោយឲ្យអត្តសញ្ញាណប័ណ្ណកាន់អាចរស់នៅជាអចិន្ត្រៃយ៍បានដោយងាយទី 2 ស្ដីអំពីចិត្តសាស្ត្រស៊ីជម្រៅដ៏មានប្រសិទ្ធភាពយូរអង្វែងរបស់យួនប្រតិវៀតណាមក្នុងការឈ្លានពានលេបយកទឹកដីខ្មែរតាំងពីអតីតកាលនិងបច្ចុប្បន្នតើមានអ្វីខ្លះលោកបណ្ឌិតឌីការ៉េតជម្រាបរំលឹកជូនពុស្ដាអំពីបញ្ហានេះទី 3 ជាបទវិភាគថ្មីលោកអនុបណ្ឌិតសេងសុផាន់បំភ្លឺពុស្ដាតបទទៅនឹងសំណួររបស់ប្រដាច់ជនសុំសរិទ្ធនិងស្ត្រីខ្មែរអ្នកជំនាញមួយរូបនៅប្រទេសកាណាដាអំពីអតិចរិតផ្ដាច់ការរបស់ហ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ហ៊ុនសែនអនុប្រឹកប្រលឹមថ្ងៃពុធនេះទៅតាមលំដាប់ដោយមេត្រី ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុសៀមអិននៅព្រឹកព្រលឹមថ្ងៃពុធនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពីស្ដារទៅតាមលំដាប់ដោយតទៅអតីតមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីបានលើកឡើងថាខ្មែរត្រូវរៀបចំប្រទេសឡើងវិញដើម្បីជួយដល់ប្រជាពលរដ្ឋក្រីក្រឱ្យជាផុតពីបំណុលវណ្ណកលោកសំរងស៊ីបានលើកឡើងដូចនេះតែមួយថ្ងៃក្រោយពីរដ្ឋាភិបាលកម្ពុជាបានសម្រេចទម្លាក់កម្
ពីថ្ងៃទី14ខែមិនិនាឆ្នាំ2017លោកសំរាំងស៊ីបានកំពុងរស់នៅនឹងនីតិខ្លួននៅក្រៅប្រទេសបានរៀបរាប់ថាខ្មែរយើងត្រូវរៀបចំប្រទេសឡើងវិញដើម្បីជួយប្រជាជនក្រីក្របិសេសកសិករឲ្យមានទីផ្សារលក់ដំណាំក្នុងតម្លៃខ្ពស់សមរម្យជីវៀងការធ្វើស្រែចម្ការចំពាក់បំណុលគេវ៉ាន់កអស់សង្ឃឹមហើយបង្ខំចិត្តចំណាក់ស្រុកទៅស៊ីឈ្នួលនៅប្រទេសជិតខាងកាន់តែច្រើនឡើងច្រើនឡើង แต่เขียนการสาวสไลด์บันทึกปีพุ่งการปีไทยดับพรำใครกบเพะชั้นปีปอนดับพรำคือเชียงปีชั้นของไทยเขียนบานสเซดิคัดมวยขนมสมาร์ดีสถาปนาจูนสำนักนิยมรัฐมนตรีฮุนเซนสนาเอาตัฐบาลจัดวิเชียรกาแบบนี้คือบรรจบการประอัตเตปปารมาได้ควบคู่ให้ได้ทีนี้เกียร์หนึ่งคริสตานวิโครให้รังปะทะ ยกมาอัดในวัดขนมกาพดอลเอ็นเตียนเอาเตอร์อัตติจุนคือไปเชียร์ประรัดแดงเลยตีกรงแดงเลยจนบัดจิกาซอกสไลด์ไปปลัวปีชั้นก็น้องพอดมาหายบอกโอจูรุจีดเยิ้งชิปิเซกัสิกอจมเปะลุยเกการเดชราจมเปะลุยเกวันกอได้ซาแต่กาประนุขปุ่เป๊ก ในประเทศจุนเดือนประเทศชิดคางคือเกี่ยวกับนักกำเริบอัตเตปปารมากลมเอาจาประรู้ที่ขั้วหัวให้ปีพุ่งจิกาเก่งประวังเตลือเตติจุนเตลือไปเชียร์ประรับใครครอได้บังคำจัดเตกเชยเลยปีตเนียกี้หนึ่งปีคริสตานมิโครเฮรันกัทโตแต่การบรรจบอัตราการประนี้มันครบครองเต้ปีพุ่งรัฐบาลเตลือดังเตลือยุล อมปีตุกลมบ้าระบอบประชีพรักได้มวยจำนวนท่อมคือเนยแต่กรอกำแต่กรอเตอร์กรอเตอร์ชีพิเซกะสิกอกะสิกอทัวร์สายทัวร์จำกาคาดรอชนำปีพรุ่งขมิ้นตีบสางรบตีบสามันบานหายเตลลวกเท่าดำน้ำได้ประมูลบานขนงดำไรเท่าเท่าคู่ให้เนยประเทศจิตขังหายขนงอริยะประเทศอย่างอ้อขนงปีพบโลก รัฐบาลคือยกจัดทุกด้านจมพัวชีวเพียบกสิกรกสิกรเตรกาไปเชียงเกคือเตรกาตีพซาในห้อยเกมันเตรประแรงกสิกรเอาดำไอ้ดำเตอร์ดอมมันดอรัฐบาลมันระบุ
លក់ចេញមិនចេញរដ្ឋាភិបាលមិនរវល់លក់ក្នុងតម្លៃប៉ុន្មានជាពិសេសតម្លៃថោកហួសហេតុធ្វើឲ្យកសិករខាតរាល់ឆ្នាំដោយខ្ញុំនិយាយឲ្យបាញ់មិញរដ្ឋាភិបាលនៅស្រុកខ្មែរសពថ្ងៃមិនរវល់រវល់ដូច្នេះខ្ញុំស្នើដោយខ្ញុំបានស្នើពីឆ្នាំមកហើយពីរឿងការប្រាក់នេះឲ្យរដ្ឋាភិបាលរៀបចំយន្តការ គឺរៀបចំទីផ្សារកសិផលផលដំណាំជូនចំពោះកសិករខ្មែរឲ្យលោកប្រមូលផលបានម្ដងម្ដងរាល់ឆ្នាំអាចលក់ផលដំណាំក្នុងតម្លៃខ្ពស់សមរម្យដើម្បីទ្រទ្រង់ជីវភាពរស់នៅរបស់កសិករតែឥឡូវនេះដោយសារកសិករធ្វើស្រែធ្វើចម្ការខាតរាល់ឆ្នាំត្រូវតែខ្ចីលុយគេដើម្បីមកបំពេញកង្វះខាតបើខាតតែមួយឆ្នាំ ហើយឆ្នាំបន្ទាប់មកធ្វើស្រែធ្វើចម្ការសល់លុយយកទៅសងបំណុលនោះមិនធន់ធ្ងរពេកទេតែដោយសារខាតរាល់ឆ្នាំគឺត្រូវតែខ្ចីលុយគេរាល់ឆ្នាំដើម្បីបំពេញកង្វះខាតរាល់ឆ្នាំនោះដូច្នេះបំណុលកាន់តែច្រើនកាន់តែធន់ទៅធន់ទៅធ្វើឲ្យកសិករអស់សង្ឃឹមមិនដឹងរកច្រកណាចេញហើយកសិករខ្មែរមួយចំនួនធំរាប់សែននាក់ចូលលានអ្នកបង្ខំចិត្តចំណាក់ស្រុក ទៅស៊ីឈ្នួលគេនៅប្រទេសជិតខាងពីព្រោះมันអាចរស់នៅលើទឹកដីកំណើតរបស់ខ្លួននេះបង្ហាញឲ្យឃើញថានយោបាយសេដ្ឋកិច្ចនយោបាយកសិកម្មនយោបាយហិរញ្ញវត្ថុរបស់រដ្ឋាភិបាលសព្វថ្ងៃមិនត្រឹមត្រូវទេមានកង្វះខាតធ្ងន់ធ្ងរណាស់យើងត្រូវតែរួបរួមគ្នាដើម្បីរៀបចំប្រទេសឡើងវិញដើម្បីធ្វើការកែទម្រង់ក្នុងវិស័យសេដ្ឋកិច្ចក្នុងវិស័យហិរញ្ញវត្ថុ ជាពិសេសក្នុងវិស័យកសិកម្មនឹងដើម្បីទ្រទ្រង់ជីវភាពកសិករខ្មែរកុំឲ្យវេទនីកុំឲ្យក្រកុំឲ្យចំពាក់លុយគេរហេមរហាមដោយសពថ្ងៃពេលវេលាមកដល់ហើយខ្មែរយើងត្រូវតែរួបរួមគ្នាបំបត្តិអំពើពុករលួយហើយផ្ដាល់ទួនាទីឲ្យអ្នកដែលមានសមត្ថភាពកុំផ្ដាល់ទួនាទីតាមតែគំនិតគ្រួសារនិយមបពុនិយមពុករលួយនិយម គឺត្រូវតែផ្ដល់ទួនាទីតំណែងការងារដោយយោងលើសមត្ថភាពនៃប្រជាពលរដ្ឋគ្រប់រូបពីព្រោះថានៅប្រទេសកម្ពុជាមានអ្នកចេះដឹងច្រើនណាស់មានអ្នកដែលមានជំនាញមានបច្ចេកទេសមានសមត្ថភាពមានទឹកចិត្តច្រើនណាស់តែបើយើងមិនផ្ដល់ឱកាសដោយឈរលើសមត្ថភាពរបស់បុគ្គលម្នាក់ៗគឺប្រទេសយើងនៅតែអន់ថយជានិច្ចកាល បាទទោះបីជាបានប្រកាសលែងពីដំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី11ខែកុម្ភៈកន្លងមកនេះក៏ដោយលោកសំរងស៊ីបានថ្លែងនឹងបង្ហោះសារនយោបាយជាបន្តបន្ទាប់នៅលើទំព័រ Facebook របស់លោកដកមេឃុំបំរើបដាក់មេឃុំបំរើរាស កាលពីថ្ងៃទី 14 ខែមិនិលមន្ត្រីគណៈបកប្រឆាំងស្នើសុំឲ្យរដ្ឋាភិបាលពិនិត្យឡើងវិញក្នុងការចំណាយថវិកាជាតិលើការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ដោយថាការចំណាយទៅលើផ្នែកនោះកាលពីពេលកន្លងមកបានធ្វើឲ្យខាតបង់ថវិកាអត់ប្រយោជន៍ជាច្រើនដោយសារការកសាងនេះមិនមានតម្លាភាពនិងគុណភាព អនុប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាលោកសុនឆៃបានប្រាប់អ្នកសារព័ត៌មានក្រោយបញ្ចប់សិក្ខាសាលាស្តីពីការតាមដានត្រួតពិនិត្យថវិកាជាតិនិងការគ្រប់គ្រងវិនិយោគសាធារណៈកាលពីថ្ងៃអង្គារថាកន្លងមកមានការរាយការណ៍ព័ត៌មានជាច្រើនអំពីការចាយថវិកាជាតិមិនត្រឹមត្រូវលើវិស័យផ្លូវថ្នល់ដូចជាការដេញថ្លៃសាងសង់មិនមានតម្លាភាពផ្លូវធ្វើហើយគ្មានគុណភាពជាដើម លោកសុនឆៃបានលើកជាឧទាហរណ៍ករណីផ្លូវជាតិ6A មកបញ្ជាក់ថាការកសាងផ្លូវនោះធ្វើខុសគោលការណ៍គម្រោងដែលធ្វើឲ្យខាតបង់ថវិកាជាតិយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយលោកថាគណៈកម្មការទី2នៃរដ្ឋសភាក៏ក្រុងតោះហៅអតីតរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកត្រាំអ៊ីវទឹកមកសួនចំពោះករណីនេះផងដែរ លោកបញ្ជាក់ថាប្រសិនបើមានការចំណាយមិនត្រឹមត្រូវបែបនេះបន្តទៀតនឹងធ្វើឲ្យប៉ះពាល់ដល់ថវិកាជាតិកាន់តែធ្ងន់ធ្ងរដែលលោកស្នើឲ្យរដ្ឋាភិបាលពិនិត្យឡើងវិញពីបញ្ហានេះអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនលោកវ៉ាសឹមសូរិយាបានទទួលស្គាល់ថាមានផ្លូវថ្នល់មួយចំនួនបានចំណាយថវិកាច្រើននិងមិនសូវមានគុណភាពប៉ុន្តែលោកថាក្រសួងកំពុងធ្វើការកែតម្រូវជាបន្តបន្ទាប់ហើយ
ในยุคประเทศบัตสมปองกันเนี่ยในเพียบสังคมหลุดซ้อนใจมีประสาทางกัมพูชีมันตอนมีสตองดาเพลทนอลเป็นประกอบหนุ่มตีได้เฟอร์เอาไปบ้าโครงการวอเวย์หรือกลุ่มนักปีกุลนภีบโลกบรรดาท้าปัจจุบันเพลย์จิตจรานะหายเฟอร์ขมิ้นกุลนภีบได้ปัญหานี้บรรดาหมอกปีกาปีวัดมันมีดำลาภีบได้ซามันบังฮางปีปอดมิ้นในกาปีวัดนี้เอาจุบาลัว เนี่ยสาจิวทนายเศรษฐกิจถลอกเลือกลางทางกัมพูชีปราบปรามกำจัยบอร์เตจิตการสปิร้อยหมอกสร้างให้ท่ารัชนาสมปอนโดยจีสร้างซองเพลย์ทนอล1สเปียนขีดดำโดยการสร้างซองนู้มีดำลายมวยกระปุ้นแทนตีนตายเพลย์ขมิ้นกุลนภีบ โดเมคมปุกโรลุยดำใบช่วยจิวเพียบเรียกมาเอารูนเอบานสอมรุม คณะปะประชาชนกัมพูชีประกาศเราทวิกาสมาชิกระบอกรุ่นในคมสังกัดสำหรับการจำนายขนมเปิลบอชนาถนักกล่าวเชิดในไข่มีถกหนักขมุกนี้ลิขิตกติกาไล่คณะกรรมการการดาคณะปะประชาชนกัมพูชีจดไงตีดับมวยไข่มีเนี่ยชนะปีบอลอัปรัมปีบานในดังท้าถนักกันดาคณะปะบานสำหรับเราทวิกาใบเรียนเรียนบรรทัดเตี้ยขนมมวยคมสังกัดสำหรับการบอชนาจะเริ่มกรมประสาคมสังกัดอนาติบุญในชนะปีบอลอัปรัมปีลูกศรไอซานแนนอมปีคณะปะประชาชนกัมพูชีบานในดังท้า ปีมนกระหน่ำปะบานปะดอทวิกาจำนวนดับเรียนเรียงมาดองห้อยขนมมือคมหรือสังกัดแต่ได้ซาแต่ดมรายกาเฉียดใต้กระหน่ำปะก็ตมเละลอยบรรทัดไปเรียนบรรทัดเตียน บ้านขนมมือคมหรือสังกัดกระจายลอยจำนวนดับใบเรียนเรียงเมียนในท่าสำหรับแตงเชียงมวยป้อนประมวยรอยคมหนึ่งสังกัดตูเตียงประเทศขณะปะประชาชนกัมพูชีกระจายชมนายทวิกาเชียงปรำเรียนดอลลาร์ขนมกาบอชนาจะเริ่มกรมประชาคมสังกัดฉน้ำนี้โลกซ้อนใจในยุคประเทศบัตในองค์การสมปองกันในยุคเพียบสังคมกัมพูชีมีประสาทาอัดเมียนฉบับนาใจมีการจ่ายลอยระบบขณะปะเต้คืออัศรัยเลยทนเทียนเรียงเรียงคลุนลงบันทามท่ามันเมียนแปะปอนไอ้หนึ่ง ในยุคเพียบนกกาปลาปลาทวิกาเชียดนูตีกาปีกาบอชนาจะเริ่มกรมประชาคมสังกัดการปิดช่องปีปอนอปีกระนาปะประชาชนกัมพูชีบานเมคมหนึ่งจานสังกัดจำนวนมวยป้อนปรามร้อยกาสปีเมคมหนึ่งเมียนกรมประชาจำนวนปรามใบป้อนปีร้อยกาสปีเนี่ยขณะกระนาปะสามเรียงซีหนึ่งกระนาปะสมนุบานการกลับคมสังกัดจำนวนสายซับหนึ่งกรมประชาจำนวนปีป้อนปรามบุญร้อยห้าสิบปรามเนี่ย จะเล่นในเนียงบนเนี่ยสับเชียร์ตีไม่ได้พอดำเนียนสำคัญสำคัญเอาประเพลิมไทยปดนี้ได้รีการ์จูในนิคมซามาสมัยชอบเตรมตายปนไหนโดเมคมขยมบอร์ติกลมเอาโยกและไอบนโตบนพลานเจียดขมายโตเตียดบาน លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីវត្ថុសៀមអិននៅមានសេចក្តីរាយការណ៍សំខាន់បីទៀតសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បន្តទៅតាមលំដាប់ដោយមេត្រី ស្វែងយល់អំពីដំណើរនៃទឹកដីនិងបំបត្តិពុស្សៈនៅកម្ពុជា ปัจจุบันจำนวนสรุปในกลุ่มจนเจ็ดยูนกัมพูชีเติร์บันกระทรวงมหาดไทยอ่างทามเมียนประมาณไต่หมวยแสนประมวยเมินเนี่ยปนนองจำนายปะประช่างทำเมียนเจ็ดหมื่นเนี่ย ปัจจุบันจำนวนสรุปในเด็กกลุ่มจนเจ็ดยูนกัมพูชีเติร์บันกระทรวงมหาดไทยอาเมียนดาวยังเต็กปรามเลนเนี่ยจากสถานการณ์จะแสดงเห็นคือสะใจรู้มาจำนวนบานปราบเสียมันถาจำนวนยูนเมียนชาวในกรุ๊ปตีกันไลน์ปิเซยูนในสระขมายสับไงคือเมียนชีวิตผือหาหักเหะเพื่อจะมาจ่าหางมาจ่าอาชีวกรรมสเตอร์แต่กรุ๊ปมกปิเซยูนยูนจังนกเกมียนลอยติงใดติงอาเกียติงเต้าบักมกรบอโรซีนังติงเตะหนึ่งเปียกเป็นกรงเตะขนมบุรีดับบอลทำไมมวยตัวลวกขนมดำไลมวยเชื่องดับเหมือนดา
ប្រកាសហ៊ុនសែននឹងគណៈបកប្រជាជនកម្ពុជានៅតែបន្តបើកដៃឲ្យយួនហោចូលស្រុកដោយទឹកបាក់ទំនប់គ្រប់តាមបញ្ជាចៅវ៉ៃយួនខ្មែរបារម្ភខ្លាំងខ្លាចកម្ពុជាខ្លាចជាអ៊ុយក្រែនទី២ព្រោះថាជាច្រើនឆ្នាំមកនេះតំបន់មួយនៃប្រទេសអ៊ុយក្រែនដែលមានឈ្មោះហៅថាគ្រីមៀគឺមានជនជាតិរុស្ស៊ីចូលទៅរស់នៅច្រើនកើនចំនួនដោយច្រើនលើសលប់ពីប្រជាពលរដ្ឋជនជាតិអ៊ុយក្រែនដែលជាម្ចាស់ដែនដីហេតុនេះរុស
ចំណុចសំខាន់ទាំងស្រុងចំណុចកម្ពុជាវិញតាហ៊ុនសែននិងបកកាន់អំណាចកំពុងបន្តបើកដៃឲ្យយួនសម្រុកចូលស្រុកបានដោយងាយបែបណាចម្លើយពុស្ដារីកាជូនដោយអ្នកយកព័ត៌មាននៃវិទ្យុ ការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនជាតិវៀតណាមវីដេអូមួយដែលបានចែកចាយពីពេញបណ្ដាញសង្គមFacebookដែលខ្លឹមសាររួមទាក់ទងទៅនឹងការផ្ដល់ការស្នាក់នៅអចិន្ត្រៃយ៍ដល់ក្រុមគ្រួសារពលរដ្ឋវៀតណាមនៅកម្ពុជាដែលក្រសួងមហាផ្ទៃបានធ្វើលិខិតបទដ្ឋានជូនដល់ជនបរទេសទាំងនោះត្រឹមចំណាយតែ២៥ម៉ឺនរៀលប៉ុណ្ណោះ ជនបរទេសដែលរស់នៅកម្ពុជាភាគច្រើនមានសិទ្ធិស្របច្បាប់ការអត្តសញ្ញាណប័ណ្ណខ្មែរដើម្បីធ្វើសៀវភៅគ្រួសារសៀវភៅផ្លាស់ប្តូរទីលំនៅហើយពេលនេះក៏បានលេចឮព័ត៌មានថារដ្ឋាភិបាលកំពុងយកចិត្តទុកដាក់ខ្លាំងលើប្រជាពលរដ្ឋទាំងនោះដោយផ្តល់ការស្នាក់នៅអចិន្ត្រៃយ៍ដោយទូរដ្ឋម្ចាស់ស្រុក នេះមិនខុសពីការស្នើជាច្រើនលើច្រើនសារដែលមេដឹកនាំបកគុំនីវៀតណាមអញ្ជើញមេដឹកនាំកម្ពុជាទៅទស្សនកិច្ចនៅវៀតណាមហើយឲ្យជួយទំនុកបង្រុងនោះទេពេលនេះរដ្ឋាភិបាលក៏ជាបានដាក់ការអនុវត្តនិងបម្រើជូនជនបរទេសដែលមានសញ្ជាតិខ្មែរតាមរយៈអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនដែលគ្រានេះត្រូវបានមជ្ឈដ្ឋានក្នុងប្រទេសរីកគុណថាពលរដ្ឋខ្លួន ពេលដែលទៅធ្វើឯកសារម្ដងម្ដងជួបប្រទេសការលំបាកការរត់ការការចេញឯកសារស្រាវជ្រាវបាននិងមានសភាពយឺតយ៉ាវតែស្របពេលឥឡូវនេះបែរជាបម្រើជាសះដទៃយកគេមកចិញ្ចឹមនិងអនុញ្ញាតឲ្យគេស្នាក់នៅជាប់លាប់ទៀតផង តកតងទៅនឹងការធ្វើបានស្នាក់នៅអចិន្ត្រៃយ៍នេះទំព័រFacebookរបស់អតីតប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីក៏បានបង្ហោះនៅសរសេរថាជនអន្តរប្រវេសន៍វៀតណាមចំណាយតែ២៥ម៉ឺនរៀលប៉ុណ្ណោះដើម្បីបដូរនៅបានរស់នៅអចិន្ត្រៃយ៍នៅកម្ពុជាបានលោកញ៉ោកំជៀងអ្នកតំណាងរាស្ត្រមិនដូរកំពុងឆ្នាំងបានធ្វើបទសម្ភាសជាមួយនឹងអន្តរប្រវេសន៍វៀតណាមរស់នៅលើដីខេត្តកំពង់ឆ្នាំង រដ្ឋាភិបាលកម្ពុជាឆ្លើយតបទៅនឹងការងឿងឆ្ងល់របស់ប្រជាពលរដ្ឋជុំវិញបញ្ហានេះក្នុងប្រយោគយ៉ាងខ្លីគឺថាអ្វីៗអាស្រ័យទៅនឹងច្បាប់អ្នកកំណត់និយមន័យនៃពាក្យអចិន្ត្រៃយ៍មានន័យថាស្ថិតស្ថេរមិនប្រែប្រួលជាប់យូរអង្វែងការផ្ដល់ការស្នាក់នៅអចិន្ត្រៃយ៍នេះត្រូវបានលោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយឆ្លើយនឹងសំណួររបស់អ្នករាយការណ៍នៃ CMN ថាការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍មានន័យថាជាការប្រកគល់ សិទ្ធឲ្យជនបរទេសនោះរស់នៅដោយពលរដ្ឋខ្មែរទូទៅដែលលោកថាវាប្រះចាកពីការអនុវត្តច្បាប់ខ្លះទៀតដែលថាជនអន្តរប្រវេសន៍មានសញ្ជាតិខ្មែរពិតប្រាកដគឺតរណាមានការចុះព្រះរាជក្រឹត្យទី5មហាក្សត្រនិងពុំមានការធ្វើបានសម្គាល់ភ័យភ័យបែបនេះបាទការស្នាក់នៅអចិន្ត្រៃយ៍គឺបានន័យថានៅរហូតបានន័យថានៅក្នុងការផ្ដល់លិខិតស្របច្បាប់ឲ្យអ្នកណាម្នាក់ឬក៏ជនជាតិណាមួយដែលមិនមែនជាពលរដ្ឋកម្ពុជាហ្នឹងអ
ហើយមានមួយទៀតជំនួយចុងក្រោយថាបើការផ្ដល់សិទ្ធិស្នាក់នៅចិនត្រៃដល់ត្រឹមតំបង់20 5000រៀលអញ្ចឹងតើការរស់នៅរបស់ប្រជាពលរដ្ឋក្នុងប្រជាពលរដ្ឋជនបរទេសដូចជាវៀតណាមដូចជាជនបរទេសអីហ្នឹងតើវានឹងប៉ះពាល់ដល់អនាគតទេសកម្ពុជាដែរទេ នៅក្នុងគោលការណ៍នេះ
ហើយគ្រូអត់ជំនឿទេមកកម្ពុជានេះអាចត្រៃទៅលើគោលនយោបាយរបស់អាលីបាទប្រសិនបើរដ្ឋាភិបាលចង់ឲ្យជំនឿទេប្រភេទណាមួយឬក៏អ្នកជំនាញណាមួយដែលចង់នៅកម្ពុជាដើម្បីបំពេញកិច្ចការឬក៏ដើម្បីបំពេញទៅលើជំនាញដែលជាការជួយស្វាហានោះអានោះលោកអនុញ្ញាតឲ្យអញ្ចឹងគេមានការរីកចម្រើនដែរក៏ប៉ុន្តែប្រសិនបើគ្រាន់តែការផ្ដល់ដោយខ្លួនឯងទៅលើតម្រូវការនៃសង្គមកម្ពុជាទេអានោះធ្វើឲ្យប្រទេសជាតិយើងមានការអន្តរការណ
ការណាដែលចំនួនជនអន្តរប្រវេសន៍កាន់តែច្រើនគឺក្តីបារម្ភពីហានិភ័យនៃការលុកលុយរបស់ជនបរទេសលើដែនដីកម្ពុជាក៏ច្រើនដូចគ្នាដែរ តើកម្ពុជាគួរធ្វើយ៉ាងណាដើម្បីធានាឲ្យបាននូវសន្តិសុខសង្គមជូនប្រជាពលរដ្ឋ លោកបណ្ឌិតមីនីអ្នកស្រាវជ្រាវបញ្ហាសង្គមនិងនយោបាយមានប្រសាសន៍ក្នុងបទសម្ភាសន៍ខ្លីមួយជាមួយវិទ្យុក្នុងស្រុកថាធ្វើអ្វីក៏បានដែរតែធ្វើយ៉ាងណាឲ្យមានការគ្រប់គ្រងជនអន្តរប្រវេសន៍នោះឲ្យមានប្រសិទ្ធភាពដោយមិនត្រូវធ្វើឡើងដោយក្រុមឥទ្ធិពលនៃជនអន្តរប្រវេសន៍នោះទេជនអន្តរប្រវេសន៍យួននៅកម្ពុជាត្រូវបានក្រសួងមហាផ្ទៃប្រាប់ពីទួលេខថាមានចំនួន16,000 ដុល្លារថាមានដល់ទៅជិត1,000,000នាក់ម្យ៉ាងវិញទៀតជនជាតិយួនទាំងនោះអាចប្រើប្រាស់សិទ្ធិរបស់ពួកគេដូចជាពលរដ្ឋខ្មែរដែរដែលសំបីតែតេតតងទៅនឹងការសម្រេចជោគវាសនាជាតិរបស់ខ្មែរយើងឃើញថាមានជនជាតិយួនខ្លះមានសិទ្ធិបោះឆ្នោតជ្រើសរើសមេឃុំចៅសង្កាត់ដំណាងរាជខ្មែរទៀតផងនាងខ្ញុំបញ្ញាភិវិទ្យុ លោកអ្នកនាងមនស្ដាប់ជាទីមេត្រីជម្រាបមិនបាត់ដល់លោកអ្នកនាងទើបតែបានស្ដាប់អំបញ្ញមិញចំណងជើងថារបិចចាស់យួនប្រើទៀតហើយជ្រៀងដល់លោកកុយវណ្ណាខ្មែរអ្នកជាតិនិយមមួយរូបនៅប្រទេសបារាំងសូមអរគុណខ្ញុំទទួលការវាយប្រហារសំណងណាស់ទទួលការវាយប្រហារសំណងខ្លះណាស់អំពីអធិបតេយ្យជាតិដូច្នេះខ្ញុំមិនអាចធ្វើតាមការទាមទារនៃអ្នកឯកទេសបរទេសមួយចំនួនដែលយកមកផ្ដល់យកបល់ អរិយធម៌លោកអធិបតេយ្យជាតិរបស់ខ្លួនបានទេខ្ញុំសុខចិត្តអត់បានជំនួយពីធនាគារពិភពលោកហុកសិបពីរលានដុល្លារសម្រាប់រយៈពេលបីឆ្នាំមកក្រោយដោយសារឬប្រជាតមួយព្រោះអ្នកសិក្សាទាំងនោះផ្ដល់នៅអនុសាសន៍ថាបញ្ជាក់តែមួយត្រូវឲ្យឯកជនកាន់កាប់ពាក់កណ្ដាលលោកអាចជាមិនតាន់បានទទួលព័ត៌មាននឹងទេអនុសាសន៍នេះទទួលមិនបានបើចង់កាត់ចំនួនក៏កាត់ទៅអានេះជាការលក់អធិបតេយ្យខ្ញុំហាមឃាត់ទាំងរ៉ាំងរ៉ៃមិននឹងទាំង
ខ្ញុំចាឲ្យអេដាមគេឈន់ថាឲ្យប្រជុំជាបន្តនៅការប្រជុំណាមួយជាមួយនឹងដៃគូបរទេសដែលមកពលរដ្ឋខ្មែរឲ្យលក់អាប្រជុំតែមួយតែកណា សម្រាប់នឹងថ្នាក់ដឹកនាំជាន់ខ្ពស់ដែលទីទៀតនៃបកកាន់អំណាចគណៈបកប្រជាជនកម្ពុជាដែលក្តោបក្តាប់ស្រុកខ្មែរអស់ជាង30ប្រវិឆ្នាំមកនេះដឹងគុណចំពោះប្រទេសវៀតណាមដែលថាបានមករំដោះប្រជាជាតិខ្មែរពីរបបប្រល័យពូជសាសន៍ខ្មែរក្រហមនៅឆ្នាំ1979ក៏ប៉ុន្តែខ្មែរអ្នកជាតិនិយមពិតប្រាកដនៅគ្រប់ទិសទីបានចាត់ទុកថ្ងៃ7មករាថាជាថ្ងៃដែលយួនលើកយកប្រទេសកម្ពុជាយកប្រជាពលរដ្ឋខ្មែរធ្វើជាចំ
ជាតិយុងទាំងនេះដែលអះអាងដូច្នេះគឺផ្សាយច្រើនលំអិតស៊ីជម្រៅចន្លោះពីថ្ងៃទី6ដល់ថ្ងៃទី10ខែមករាឆ្នាំ2018ថ្មីថ្មីនេះបើលោកអ្នកនាងមិនទាន់បានស្ដាប់សូមអញ្ជើញទៅស្ដាប់លើទំព័រ ហើយនៅថ្ងៃនេះទៀតយើងខ្ញុំសូមជូនសេចក្តីថ្លែងការណ៍របស់គណៈកម្មាធិការព្រំដែនកម្ពុជាដែលមានទីស្នាក់ការកណ្ដាលនៃទីក្រុងប៉ារីសប្រទេសបារាំងដែលលោកបានដាក់ចំណងជើងថាថ្ងៃ7មករាឆ្នាំ1979ជាសង្គ្រាមថ្មីនៃអាណានិគមនិយមយួននៅកម្ពុជាមានខ្ញុំមន្តុំនិងលោកគង់សំរេចដែលជាអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN សូមអានខ្លឹមសារពុស្ដាដោយតទៅការឈានពីរបស់កងទ័ពយួនកាលពីថ្ងៃទី23ខែធ្នូឆ្នាំ1969ជាសង្គ្រាមវៀតណាមនិគមនិយមមួយជាប្រកាសដែលយួនបានបង្កឡើងដោយជាសង្គ្រាមដតីៗទៀតដែលពួកយួនបានធ្វើក្នុងអតីតកាលមកលើកម្ពុជាបើយួនប្រើលេសជាប្រវត្តិសាស្ត្រដដែលៗគឺថាយួនមកជួយខ្មែរមួយក្រុមឲ្យកម្ចាត់អ្នកកាន់អំណាចក្នុងប្រទេសនោះនិងជួយរំដោះប្រជារាស្ត្រដែលរងគ្រោះដោយការសង្កត់សង្កិននៃអ្នកកាន់អំណាចនេះ
ថ្ងៃ7មករាឆ្នាំ1979កងទ័ពយួនបានចូលមកនឹងកាន់កាប់ក្រុងភ្នំពេញក្រោយពីបានវាយបណ្ដេញពួកខ្មែរក្រហមប៉ុលពតទៅទិសខាងលិចនៃប្រទេសជាបន្ទាប់មកក្រោយពីបានលើកបន្ទុករដ្ឋាភិបាលអាយ៉ងខ្មែរមួយដែលស្ថិតនៅក្រោមកិច្ចបង្គាប់បញ្ជារបស់យួនគឺសាធារណរដ្ឋប្រជាមានិតកម្ពុជា គឺថាក្រុងហាណូយក៏បានតាក់តែងសន្ធិសញ្ញានឹងកិច្ចព្រមព្រៀងអាណានិគមនិយមវៀតទីក្រោបក្តាប់យកដែនដីខ្មែរនិងបើកចំហយ៉ាងទូលំទូលាយនៅព្រំដែននៃប្រទេសទាំងពីរក៏ប៉ុន្តែអ្វីដែលមនុស្សមួយចំនួនធំធ្វើជាមិនដឹងមិនលឺនោះគឺថាមុនទាំងការចុះហត្ថលេខាលើសន្ធិសញ្ញាទាំងនោះផងគឺវាមានពួកនិគមជនស៊ីវិលយួនរាប់តែអ្នកបានចូលលុកលុយនិងកាន់កាប់ទឹកដីខ្មែរ ចាប់តាំងពីឆ្នាំ1990មកដល់ក្នុងតំបន់រំដោះដែលកងទ័ពយួននៅតំបន់ទីខាងកើតនិងខាងត្បូងនៃប្រទេសកម្ពុជារហូតមកដល់ភ្នំពេញនិងនៅតាមបណ្ដោយឆ្នេរទន្លេមេគង្គដោយជាបាវនិងសភាការអាណានិគមនិយមនៃប្រជាសាសន៍យួននេះឯងសំរិនប្រធាននៃក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជានៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា បានចេញកំណត់មួយចុះថ្ងៃទី15ខែតុលាឆ្នាំ1980ទៅឲ្យគណៈកម្មាធិការប្រជាជនបដិវត្តន៍នៃក្រុងភ្នំពេញដើម្បីបញ្ជាក់យ៉ាងច្បាស់និងយ៉ាងខ្លីថាចំពោះបញ្ហាអនិច្ចជនវៀតណាមទាំងនេះគឺគណៈអចិន្ត្រៃយ៍បដិជនកម្ពុជានិងក្រុមប្រឹក្សាបកបានសម្រេចរួចហើយត្រូវអង្គការទៅប្រទេសគេវិញព្រោះកាលពីមុនបងប្អូនទាំងនេះក៏មិនមែនរស់នៅក្នុងកន្លែងនេះដែរចំនួនប៉ុលពតក៏ដែរ ទើបតែមកឆ្នាំ1986ហើយសុំតែលួចរត់មកដោយខុសច្បាប់ប៉ុន្តែបកប្រជាជនបដិវត្តកម្ពុជាត្រូវលេបសេចក្តីសម្រេចចិត្តនេះទៅក្នុងក្រព្រះវិញហើយបានដោយឲ្យពួកនិគមជនជាតិយួនចូលមកនៅក្នុងប្រទេសកម្ពុជាជាបន្តបន្ទាប់ទៀតចុះដោយគេចេញសារាចរមួយថ្មីចុះថ្ងៃទី9ខែតុលាឆ្នាំ1982 ចុះហត្ថលេខាដោយលោកច័ន្ទស៊ីដែលកាលនោះលោកជានាយករដ្ឋមន្ត្រីថ្មីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺបានរំលឹកដល់ភ្នាក់ងាររដ្ឋបាលរបស់ខ្លួនទាំងអស់នៅសេចក្តីសម្រេចមួយទៀតដែលចុះថ្ងៃទី7ខែឧសភាឆ្នាំ1982របស់គណៈកម្មាធិការមជ្ឈិមបក នឹងសេចក្តីសម្រេចចុះថ្ងៃទី31ខែកញ្ញាឆ្នាំ1986ដែលបានចែងកំណត់បញ្ជាឲ្យទទួលយកនិគមជនជាតិយួនទាំងអស់ដែលចូលមកកម្ពុជាទុកដូចជាបងប្អូនដែលបានមកតាំងទីលំនៅក្នុងព្រះរាជាណាចក្រកម្ពុជាព្រោះថាស្ថានភាពភូមិសាស្ត្រនិងប្រវត្តិសាស្ត្របានផ្សារភ្ជាប់ប្រជាជននៃប្រទេសទាំងពីរក្នុងបបផែតស៊ូប្រឆាំងនឹងសត្រូវរួមដើម្បីការពារនិងកសាងប្រទេសជាតិ ដូច្នេះចំណាត់ការទាំងអស់នេះគឺវាគ្មានឧបសគ្គអ្វីឬលក្ខខណ្ឌអ្វីឡើយដើម្បីទប់ស្កាត់កុំឲ្យពួកវងនិគមជនជាតិយួនចូលមកឈ្លានពានកម្ពុជាទៀតនោះទេហ៊ុនសែនបានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានបន្ថែមបញ្ញត្តិឲ្យមានការឧបត្ថម្ភគ្រប់បែបយ៉ាងទៀតដល់ពួកយួនទាំងនោះ រាយការណ៍របស់ហ៊ុនសែនចុះថ្ងៃទី21/6ខែកុម្ភៈឆ្នាំ1986បានបញ្ចុះអ្នកទទួលខុសត្រូវគ្រប់ជាន់ថ្នាក់នៃរដ្ឋាភិបាលរបស់គាត់អំពីភាពប្រងើយកន្តើយមិនប្រញាប់ប្រញាល់ក្នុងការអនុវត្តនូវសេចក្តីណែនាំរបស់បកហើយបានកែរំលឹកអំពីកាតព្វកិច្ចរបស់ខ្លួនក្នុងការទទួលពួកនិគមយួនឲ្យខ្លះខ្លែងផ្ដល់និងជួយដល់ការតាំងទីលំនៅការផ្ដល់ដីស្រែចម្ការ ការងារនិងអ្វីៗសម្រាប់ចិញ្ចឹមជីវិតការព្យាបាលក្នុងពេលជាតិការអប់រំនិងការរស់នៅតាមទំនៀមទម្លាប់និងប្រពៃណីនៃពួកគេដើម្បីពង្រឹងភាពរាភិបនៃប្រជាជនទាំងពីរក្នុងការប្រយុទ្ធប្រឆាំងចំពោះចេតនារបស់សត្រូវទាំងឡាយដែលមានបំណងបំបីបំបាក់ប្រជាជាតិយើងទាំងពីរ នៅឆ្នាំ1986រដ្ឋាភិបាលចម្រុះនៃកម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយសម្ដេចសីហនុបានប៉ាន់ប្រមាណថាមាននិគមជនជាតិយួនចំនួន16,000,000នាក់នៅក្នុងប្រទេសកម្ពុជាលុះដល់ឆ្នាំ1992ក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសស្ដីអំពីប្រទេសកម្ពុជា
អន្តនឹងធនាគារពិភពលោកបានរកឃើញថាប្រជាជនសរុបទាំងអស់នៃប្រទេសកម្ពុជាមានចំនួនគឺយោងទៅនឹងតួលេខដែលបានផ្ដល់ជូននៅសង្គមវិទូបារាំងម្នាក់ឈ្មោះហ្សាក់នេប៉ូតនៅឆ្នាំ1992នឹងសេចក្តីបញ្ជាក់ក្រោយមកដោយលោកហ៊ុនសែនដែលបានថ្លែងនៅចំពោះមុខសភាជាតិកម្ពុជាកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2008ហើយទោះបីនៅឆ្នាំ1992ក៏ចំនួនពលរដ្ឋសរុបនៃកម្ពុជាមិនត្រូវលើសពី6លាន400,000នាក់នោះដែរ បើគិតជាតួលេខពិតប្រាកដទាំងនេះបានន័យថាវាមានតែចំនួនជនបរទេសបន្ថែមដល់ទៅជាង2លាន500,000នាក់រួចទៅហើយនៅឆ្នាំ1996ដែលមករស់នៅក្នុងប្រទេសកម្ពុជាគឺពិតណាស់ចំនួនទាំងនេះសិតតែជាជនជាតិយួន តាមការពិតជាក់ស្ដែងគឺរហូតមកដល់សប្ដាហ៍នេះពួកនិកុមជនជាតិយួននៅតែបន្តហូរចូលមកក្នុងប្រទេសកម្ពុជាគេបានឃើញពួកយួនយួនទាំងនេះនៅគ្រប់ទិសទីនៅគ្រប់ទីកន្លែងដែលមានចំនួនដ៏ច្រើននៅតាមបណ្ដាទីក្រុងនិងនៅតាមទីជនបទមិនមែននៅតែភាគខាងកើតនិងភាគខាងត្បូងនៃប្រទេសកម្ពុជានោះទេគឺមាននៅភាគខាងលិចនិងភាគខាងជើងគឺមានរហូតទៅដល់តំបន់ដែលជាប់នឹងព្រំដែននៃប្រទេសថៃទៀតផង សូមបញ្ជាក់ជូនថាបើតាមការប៉ាន់ប្រមាណរបស់គណៈកម្មាធិការព្រំដែនកម្ពុជាយើងដែលគិតទាំងពលករយួននៅក្នុងទឹកដីសម្បត្តិកម្មកសិកម្មដែលផ្ដល់ឲ្យរយៈពេលយូរអង្វែងជាច្រើនឆ្នាំនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍឥណ្ឌូចិននិងនៅតាមបណ្ដាខេត្តខ្មែរដទៃៗទៀតនោះគឺថាចំនួនសរុបនៃប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាក្នុងឆ្នាំ2016មានចំនួនលើសពី16លានអ្នកដែលក្នុងនោះប្រជាពលរដ្ឋខ្មែរ មានចំនួនត្រឹមតែ10លាន500,000អ្នកប៉ុណ្ណោះក្រៅពីនោះភាគច្រើនជាជនជាតិយួនសូមបញ្ជាក់ជូនថាពួកនិកុមជនជាតិយួនទាំងនេះនៅក្នុងប្រទេសកម្ពុជាទទួលបាននូវការគាំទ្រនិងកិច្ចការពារពីសមាគមជនជាតិវៀតណាមនៅប្រទេសកម្ពុជាដែលនៅពេលថ្មីៗនេះបានក្លាយទៅជាសមាគមជនសញ្ជាតិកម្ពុជាមានដើមកំណើតវៀតណាមដែលមានវត្តមាននៅគ្រប់ទីកន្លែងហើយដែលជាបណ្ដាញរបស់ស្ថានទូតយួនដ៏ខ្លាំងពូកែ នៅក្របក្រុមពេញម្យ៉ាងទៀតតាំងពីច្រើនឆ្នាំមកហើយរហូតមកដល់ខែធ្នូឆ្នាំ2016មុននេះនៅគ្រាជួបគ្នាម្ដងម្ដងរវាងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរវាងនាយករដ្ឋមន្ត្រីរវាងប្រធានសភាជាតិឬក៏រវាងប្រមុខរដ្ឋពួកយួនមិនដែលភ្លេចលើកឡើងគម្រាមហើយគម្រាមទៀតឲ្យភាគីខ្មែរប្រយ័ត្នគោរពចំពោះសិទ្ធិនិងផលប្រយោជន៍ត្រឹមត្រូវនៃជនជាតិយួនដែលរស់នៅក្នុងប្រទេសកម្ពុជា បន្ថែមលើសភាពការទាំងនេះកងអ្នកជំនាញការយួនឬមានដើមកំណើតយួន ក៏
ក៏កំពុងតែកាន់កាប់រដ្ឋនិងរដ្ឋបាលកម្ពុជាជានិច្ចដោយមានលោកហេងសំរិនហ៊ុនសែនសខេងនិងក្រុមគ្រួសារកាន់កាប់រដ្ឋតាំងពីសាមសិបប្រាំបីឆ្នាំមកនេះគ្រាន់តែជាអ្នកតំណាងក្អេងត្អាងនៅលើឆាកជាតិនិងអន្តរជាតិដើម្បីបន្លំភ្នែកសាធារណជននិងសហគមន៍អន្តរជាតិតែប៉ុណ្ណោះជាក់ស្ដែង បានន័យថាសង្គ្រាមវៀតណាមលេបទឹកដីរបស់យួននៅក្នុងប្រទេសកម្ពុជាពុំទាន់ចប់នៅឡើយទេមកដល់បច្ចុប្បន្ននេះសេចក្តីថ្លែងការណ៍នេះធ្វើនៅទីក្រុងប៉ារីសប្រទេសបារាំងចុះថ្ងៃទី7មករាឆ្នាំ2019ដោយលោកបណ្ឌិតលីការ៉េជាអនុប្រធានគណៈកម្មាធិការពំដែនកម្ពុជាប្រចាំប្រទេសបារាំងនិងក្នុងពិភពលោកដែលមានលោកសៀនពេញសែជាប្រធាន ថ្ងៃនេះនាទីប្រចាំថ្ងៃពុធរបស់អង្គការដឹកសេរ៉ុកលោកវិទ្យុស៊ីមអិនបានវិលមកជួបលោកអ្នកនាងមនៈស្ដាប់ជាថ្មីទៀតហើយតាមកំណត់លោកអនុបណ្ឌិតសេងសុផាន់បំភ្លឺពីស្ដារតបទៅនឹងសំណួររបស់ស្ត្រីខ្មែរនៅជិតនិយមរូបនៅប្រទេសកាណាដាដែលមានប្រដេចជគុណសុំសេរីជាពិធីករផ្ដោតអំពីអត្តចរិតផ្ដាច់ការរបស់មេដឹកនាំខ្មែរនិងសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសកម្ពុជាសូមអញ្ជើញលោក
ក៏ភាកទៀតតទៅនឹងសិទ្ធិសេរីភាពសម្រាប់អ្នកនៅក្រៅប្រទេសដើម្បីចូលរួមបោះឆ្នោតនៅប្រទេសខ្មែររបស់យើងហើយដូចបងបានពិភាក្សាឬក៏យើងបានពិភាក្សាជិតលំដាប់មកហើយមានប្រិមិត្តចេះចង់សួរចង់អីចឹងហើយថ្ងៃនេះមានញោមស្រីម្នាក់គាត់មានសំណួរតទៅនឹងបញ្ហាសង្គមនៅក្នុងប្រទេសខ្មែររបស់យើងហើយសូមជួយណែនាំបន្តិចមកបង ខ្ញុំមានចង្អល់មួយចង់សួរព្រោះអីខ្ញុំមិនបានទៅសឹកខ្មែរចែកដល់ច្រើនច្រើនទេហើយភាសាគេក៏មិនចេះភាសាខ្មែរក៏មិនចេះសួរនឹងគឺរបៀបអ្នកឡើងងុំទាំងហើយសូមអ្នកតាមខាងតែភ័យទៅបើពាក្យសម្ដីខ្ញុំខុសឆ្គងកន្លែងណាដល់សម្ដេចខ្ញុំស្វាមិនគ្រាន់ចាំនឹងថាតែលោកឲ្យតំណាងបងប្អូនណាជាពលរដ្ឋណាឬក្រៅប្រទេសក្នុងប្រទេសឲ្យតែនិយាយរិះគន់ប៉ះពាល់គាត់ចេះតែចាប់យកតដាក់គុកឬក៏កោតទោសគេដកតំ
ទៀតទៀតហើយបុគ្គលដែលយើងអាចទីទៀនបាននឹងយើងមានចេះតែទីទៀនទេដោយបុគ្គលជាឯកជនជានិតិបុគ្គលណាអមរាបងជាម្ចាស់ផ្ទះជាក្រុមគូសាបងអញ្ចឹងអ្នកផ្សេងគេពិបាកនឹងទីទៀនយើងតែបើយើងទៅធ្វើការជាសាធារណៈបំរើឲ្យអ្នកដទៃយើងបានយល់ដល់ប្រទេសជាទេអមរាយើងបំរើវត្តជាគណៈកម្មការសមាជិកវត្តអញ្ចឹងហើយតែបើយើងធ្វើខុសគឺសមាជិកវត្តមានសិទ្ធិទៀនយើងចា៎
ហើយមានសិទ្ធិទីទៀនមានសិទ្ធិហៅវស្សុមានសិទ្ធិស៊ូដេញដល់ពួកអីយើងបំរើការឲ្យសាធារណៈហើយសម្បត្តិសាធារណៈហ្នឹងសមាជិកយើងក៏មានចំណែកភាគហ៊ុនក្នុងហ្នឹងដែរយើងនិយាយភាគហ៊ុននេះណាវាមានភាគហ៊ុនបែបចំនួនយីទេវាជា ចូលតាមប្រសាទយល់អំពីធួរកណ្ដីក៏សូមឲ្យប្រជាជនជួយពន្យល់អំពីចំណុចនេះតើមកមួយអញ្ចឹងខ្ញុំអាចយងកមកប្រគេនលោកឬក៏យកមហោបឲ្យប្រគេនលោកបានអត់អីចឹងណាក៏យើងអាចមានសិទ្ធិសួរនាំហ្នឹងចំពោះសំណួររបស់បងគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ជាមនុស្សសាធារណៈហើយគាត់ឡើងតំណែងហ្នឹងដោយសារប្រជាជនជាអ្នកចង់ឲ្យគាត់ឡើងតាមរយៈការបោះឆ្នោតណាអាហ្នឹងលទ្ធិជាតិគឺឡើងដោយសារការបោះឆ្នោតអញ្ចឹ
ติดเตียนสัสสาริกรมนั้นคือเท่าไหร่ติดเตียนสัสสาริกรนั้นเมื่อยืนยิ้มได้เจ้าก็ทัวปัญญาเวียนเมนนี่เป็นคลังยี่โลกทัวเตียนป่วยยืนตั้งเจ็ดท่าเจียบวกกวนจัดเทียนนะเจ้าเนี่ยบำราเจ้าเนี่ยบำราดาวไปเจียจวนโดยฉะนั้นกวดบ้านโอนาเฮติกรก็ตามเหมือนบ้านเจ้าเราจะก็กระยำไหมแต่ป่วยยืนเหมือนเนียนพอตามไอ้กบกรอนได้เจ้าท่าที่ริกรกวดนุปปาบานเลยว่าไว้ได้กวดเฟ้อคือตลาดกาแต่เธอไม่กวดเฟ้อนะ อันนั้นยังจะเกิดทาตลาการนั่งในกรอมกวดตามไปได้ยังสาวเกี่ยวเคยสังคมสุขเวรกิธามอ่ะปนแต่โดยอุตหะทาการในการสำรับจังยังเป็นคนกอดโยกเพลิงตะบังตะกอดได้นะในแจ้วีจีปัญหามวยได้ยังเติร์กได้กิฮาวตะประจานละเงียนนะก่อนทาเบียนเมียนบาดได้ตีปีตีใบตีบุโดยโลกยุโรปไปกอดได้เงียนสานจังตากอดโจรมอยู่ไว้บาดได้นั่งเตะตากอดมันโจรมเตะเกมเมื่อแต่เลือกไว้เมื่อแต่เลือกการวัดเจ็ดแสดงการวัดเจ็ดแสดงอะไร ยืนลึกท่อตาลงบนดึกกลางไหลจังนะตะบานเกสำลับหายลงกลมซอกทำไมนี่บานริกวนทาหายเจียอันยาโทษนับกรอยขนองไอ้ลงยืนอันไรทาการยีนั่งคือปะปวลกาบอราเกจังนะตอนได้ลงกลมซอกกดบานยีหายกับทาก็ยีนี่โปรไอ้ในเตกที่ขนองกาสไวน์โรคเคตะก้อขนองกาสไวน์โรคสาหัสในการสำลับนั่งคือที่อัดจูตกจัดบ้านยังไงยอดมีบุคคลไอ้เกลียดจะใส่โรคไอ้ตัวใบได้จะเอาไอ้จะเอา กรมราวงจอซีซีทีวีนั้นก็อดไปแจ้งยังไงปัญหานั่งไอ้ดาวทุกอ้อยจะบกจะบอลใครกล้าจะบกจะบอลนั่งสู้ท่านหน้าตัวเขาเต้คือโยนไปโยนอะไรตัวเขาเต้ตามยำดังยำมันได้แจ้งตัวคำนั้นยกไม้แต่ตอนนี้ในการสำรองในยำเชงเอายำเจียจึงเจ็ดขมายมารูปได้ชอบอะรถขมายไม่เหมือนจะบักแต่รถเราแต่ตอนนี้เบอร์ตามลือตาสำรองเจียจนอ้อจะรันเนี้ยโดยจะเนี่ยได้ไปช่างได้ไปเพื่อการิคนหรืออะไรจังเคยตะโกนคนหาห้อง จะให้ได้ปัญจับเกตกรมันใช่ไหมที่ปัญหามวยดาวดาวไปเจียจวนยืงเมียนปีประเภทเพชรติมวยกดเลยแต่ช้อนกดเลยแต่ต่อสู้เลยแต่เฮียนหรือว่าไอ้ประเภทตีปีคือกดทวนหมอก็คลายได้แต่ก็จะยังเมื่อตั้งปีเจียไปเจียตั้งปีติดกลมซ้ำมุนเทือนเลยชุดบุตรทีอย่างนี้รอบต้องมีเมียนชานเป้ชานเป้ให้ดอกเป้โดยการในเจียไปเจียจังดอกเป้ดาเมียนไปเจียจวนต่อวาจานเมียนอ่อนระเจ็ดเกี่ยวกับจานจะจะปุตุนะ ตุ๊ดเกี่ยวกับการเกี่ยวกับเจนเจียสาธิณาเดกิจการอะไรสำคัญอะไรน้องนั่นแต่เมียนกาเพรสเซอร์คือเกี่ยวกับเจ้าจัดเจ้าสัมผัสเจ้าโยบายฉันให้เจนเจ้าให้มันเจียเมียนบอลสำนักน้องส่งสมอื่นน้องเจนมอทาเจียเกี่ยวกับก่อไอ้เจ้าก็ได้ไปยังเรื่องสาวดาน้องยังดังไอ้ทีมพัดบอลสำนักน้องส่งสมอื่นน้องกี่ดอกเลยไปใหญ่เพื่อรอดเคยนะนั่งเกี่ยวกับก่อไหมนั่งแต่มุนดอกเลยนั่งให้เจ้าก็ปรามชนะมาให้จอกูซาจอกูชักโยมบุยโยมเงินอะไรยังตามมาต้
ในการวัดฉบับเองนั่นโดยการวัดฉบับนั้นเสร็จวัดฉบับนั้นเรียนเอาให้ปัจจัยมุ่งไปวัดฉบับมาลองมาลองนั้นโดยเฉพาะสมัยจุดปะในมวยมวยนั้นเรียนการสมเรียนของไทยเราได้ดูจุดเกิดเหตุนะครับบ้านเรียนเราโดยอันตรงสายกระจองกรองมาทบอ่านสักครั้งกรองเงินโกนฉบับโต๊ะโต๊ะนั้นคือจองกรองเราแต่ก็ปัจจัยเนี่ยดับใบโยชเนี่ยกู้ประกุลมวยเตี้ยนั้นคือจะเปล่าตึกลอยเปล่าครุบบางอย่างถึงอ๋อดับใบลอยไอ้ปะวัดเกิดเนี่ยขนาดน่ะ ជាចំណុចដែលតេតតងនឹងច្បាប់បោះឆ្នោតដែលយើងកំពុងភាសានឹងដូចគ្នាព្រោះច្បាប់វាមានច្រើនណាស់បងច្បាប់នៅក្នុងជាផ្សេងច្បាប់មួយដែលជាជំទាស់របស់ជាតិហ្នឹងគឺច្បាប់រដ្ឋធម្មនុញ្ញណាប៉ុន្តែក្នុងរដ្ឋច្បាប់រដ្ឋធម្មនុញ្ញនេះវាមានច្បាប់ផ្សេងៗជាច្រើនប៉ុន្តែអ្វីដែលខ្ញុំកណាដែលជាប្រធានបទសំខាន់នៅទីនេះគឺច្បាប់បោះឆ្នោតបោះឆ្នោតយើងមានរដ្ឋធម្មនុញ្ញនិយាយថាជាពលរដ្ឋខ្មែរទាំងពីរ
ក៏ស្មោះរបស់ឆ្នោតមានសិទ្ធិរបស់ឆ្នោតមានសិទ្ធិចូលរួមនយោបាយប៉ុន្តែខ្មែរយើងដូចបងដូចខ្ញុំដូចប្រជាជនដូចយើងអ្នកនៅទីនេះមានរបបទៅយើងអត់មានសិទ្ធិរបស់ឆ្នោតណាអនុវត្តហ្នឹងហើយយើងខ្មែរដែរប៉ុន្តែគឺអញ្ញាសិទ្ធិរបស់ឆ្នោតក៏យើងឲ្យកាន់ជាជាតិកាលណាមិញប៉ុន្តែធៀបតាមយើងនៅក្នុងប៉ាសព័រនៅក្នុងអឺទីខ្មែរនៅតែជាខ្មែរបាទហ្នឹងហើយប៉ាសឆ្នោតកម្ពុជាជាតិខ្មែរហ
ពីរបស់ធម្មមួយឆ្នាំមួយឆ្នាំហ្នឹងគឺជួយចាស់ជារៀលផងក្មេងកំព្រាផងគ្រប់បែបយ៉ាងទាំងអស់ទាំងប្រសងអីទាំងអស់ណាដើម្បីឈប់ឲ្យគាត់ជួយទៀតតាមមានវិធីណាទេពោះតើយើងគួរបង្រឹងថារួមមេដឹកនាំមួយឲ្យល្អអញ្ចឹងទៅដោយថាមានគោលនយោបាយរបស់គាត់មនុស្សចាស់មានប្រាក់ខែឬក៏ក្មេងកើតចាប់ពីអាយុប្រហែលអញ្ចឹងណាពោះឥឡូវជួយផ្ដល់ជាកូកាអង្គការដូចសេរ៉ុកយើងអត់ទុច្ចៈគេហៅថា สนามจัดบ่บ่พูดไปในกราบเทศโดยโยกการช่วยนึงมองเกี่ยวเลขคันไทยบ่อดอ้อยขึ้นมาในกราบเทศอดบ่สนอดอึ้งยังชุบชาด้วยก็ได้อดได้จะโกกาองค์การดิสิรอกอดคือการจังเด้คือยืมมันอาจคังโกไว้ประเทศเด้นั่นไงโกกาช่วยบ่ยืมยืมช่วยเตือนเนี่ยใกล้ๆช่วยตะเมืองกับเปรียช่วยเธอวัดบารามช่วยประซองได้เรียนอะไรจังมันชุบช่วยนั่นคือมันจังช่วยอย่างเต็มเต็มจังอ่ะปอแต่ลุงมาโอมาได้ยังช่วยมาดองเต้าเวลาอ้อมังหรือก็เมืองวิธีไอ้ก็ท่ายัง รวมไปที่ทำไมช่วยธรรมดองนั่งอ๋อขณะอยู่แล้วช่วยธรรมดองนั่งไปเชียร์ปวดรอดหรือมองโอนบอสักเงียบบอสยังนั่งไอ้เพิ่งเปียกลุ่นไอ้บ้านนะมันบาดจำเพิ่งเงียบไอ้นกแก้วไปเตะแล้วอันจีโอไอ้เซิงเทียนพงขณะนั่งโดยปวดปวดได้เลยจ้องช่วยตะโกนบอสักยะนั่งคือองช่วยธรรมดองคือตะโกนสักยะนั่งเล่าดาวตกเลยเพราะฉะนั้นเชียร์กำหนดรอดบอสโอนคือไปยืมจ้องช่วยดับใบอ้อยเมียนในรันตรับเพียบสำหรับบอมโอนใครยืมในกราบไปเตะคือยืม ជួយលើកទឹកចិត្តឲ្យអ្នកបោះឆ្នោតខ្មែរយើងបោះឆ្នោតដើម្បីការផ្លាស់ប្ដូរមកព័ត៌មានដែលការផ្លាស់ប្ដូរមួយទេដែលជួយយើងមាននិរន្តរភាពល្អហើយបើសិនតែពេលណាជាពិសេសបោះឆ្នោតទី2016បោះឆ្នោតទៀតនេះបើខ្មែរយើងនៅក្រៅប្រទេសបោះបានគឺពលរដ្ឋខ្មែរយើងជាពិសេសកម្មករចំណាក់ស្រុកបានលៀនកន្លះនៅកូរ៉េកាន់ត្បូងនៅប្រទេសថៃហ្នឹងគឺពួកហ្នឹងជាចន្ទល់របស់ជាតិមួយសំខាន់ជាតំពាំងស្នងស្អីរបស់ជាតិមួយសំខាន
สกติเทคนิยมสำหรับแต่ละนาคตท่าปฏิกิริยาเมียนนิรันตระเพียบเมียนนิรันตระเพียบบันไดไทยยื่นเหมือนเมียนรัวแต่ดับชนำห้าสักชนำได้คือยื่นไอรัวมรวยชนำปีรัวชนำนั่นไงจำได้นี้ทำการนาของบ้านยืนได้ใช่ไหมเมียนไทยยื่นสอบกวนเลยคือยื่นสไลน์ในประพวนนโยบายนี่ที่ประพวนนโยบายมวยดาวที่ช่วยจุกใจนอสอนเรกนับประเทศแคนาดานอสเตรเลียเนี่ยคือเก็บโดไม่ดังน้อม ยังไงบ้านยังเอาเมียนเฟซบุ๊กเต้มายังออกสังคมมาแต่ปีปอนด์หลับใบนะเป็นเฟซบุ๊กกับปุ่งหลับใบนะพอมายังจับตรงตู้ซับได้คือยังเคยทำเมียนกาออจานออจานไอจำได้นี่ไอได้เจียวโมตนาเพียบให้บัดยังเมื่อตามสเตติปเจียซ่าเวงที่เดโมกราฟีคือยุบจวนมายังได้เมียนอายุกรอมอายุสามสิบสามชั่นนำหนึ่งตำนางออยหกสิบสามเกิดจัดสับเพียรอยในปีเจียปวดรถแบบปรามเดียนเนี้ยชราเหมือนเดิมเนี่ยชราเหมือนเดิมจังยุบจวนน้องเนี้ยเจียจอลนะ
ពួកគាត់ទៅទីណាក៏ដោយក៏ពួកគាត់នៅមានសិទ្ធិចូលរួមហើយពលរដ្ឋខ្មែរនៅក្រៅប្រទេសមិនមែនគ្រាន់តែយើងដែលកិច្ចពីភូមិជនភៀសខ្លួនឬក៏សន្តិសិទ្ធឬក៏កម្មករចំណាក់ស្រុកទេណាពួកមន្ត្រីធ្វើការនៅទូតរាប់ពាន់រមឺននេះហើយដោយទាហានយោធាដែលកម្ពុជាយើងបញ្ជូនទៅដោះមីនហ្វ្រិកហ្នឹងចង់បីបួនពាន់អ្នកដែរ
ប្រវត្តិសាស្ត្រដែលគេឲ្យប្រជាពលរដ្ឋនៅបរទេសបោះឆ្នោតដូចគ្នាហើយយើងទៅដឹងប្រវត្តិសាស្ត្រដែលគេឲ្យប្រជាពលរដ្ឋនៅបរទេសបោះឆ្នោតដូចនៅតាមដំណេកនៃការដែរហ្នឹងគឺទាហានមិនបើកឲ្យទាហានបោះឆ្នោតពោលទាហានទៅតស៊ូសង្គ្រាមលោកលើកទី 1 លោកលើកទី 2ចូលជើងនៅកូរ៉េចូលជើងនៅរុស្ស៊ីចូលជើងនៅអង់គ្លេសអញ្ចឹងអាច្បាប់ដំបូងរបស់គាត់ដែលគេឲ្យពលរដ្ឋគេនៅក្រៅប្រទេសបោះឆ្នោតបានហ
chăng á, anh hà nâng ai đã thu ơi khi tổ tu xuất bộ rốt nó bỏ tên nó mình xuất bạch nó đấy, không ai những tờ tầm miền này. Chẳng bằng là chỉ ông ta được xây rọc, nâng có bộ phương thức kịch ca nâng á. Chứ khi ông kết thà nâng chỉ tầm lại rùm đầy bộ rốt khám ai dương tự o, ta chủ rùm con tổ rồi khám ai nâng khlô sọc đấy, khlô sọc đấy, chủ rùm con tổ rồi. Cái nào? Nhiều miền xin lưu ai tiết hết hả? นะบ้านเป็นคนเรียนจมพัวโยมดุมดูสรีให้บองกับขมันพ้องให้คือยังบ้านพิเศษซาเจตัวหนึ่งกาเดลบุกโกลซาเทระนักกูเมียนการิคนตาเมียนโตขมเฮาสินาให้ตีปีคือเจตัวหนึ่งตาประสันเดลขณะปะมวยชีวิตเร่ขนมปปอนหรือก็จับบับวิศวะตระหนักการจับบับเจตัวหนึ่งกาบอชนาด้วยขณะปะในมวยจังเลยตะการเก็บสังกัดจังตาเมียนสกัดใดสังคมอ่อนเมียนสกัดใดสังคม ออกให้บองกับบ้านชูชลายคือกำลังคลังจมพัวยืนสลายเชียดให้เชียดเสร็จเจ้าละกอสำคัญคือเจ้าตัวจุบจุนแต่ละไงไอ้คำที่ยังก็ดอลบรรจบมาแวะซันวันนะเชียดเสร็จออกคนจมพัวโยมแต่รู้นาคาวเต้ให้ก่อนให้จังเงินสุดบอชนาวให้บ้านดอลเชียดสมนุนดอลบองให้ทลายพองได้เชียดเสร็จคือจมพัวดอลเหยียดยมกันออกให้เงินสกปรกเพียบออกให้บองกันออกก่อนนะสกปรกออก លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះនាងខ្ញុំវត្តីនិងសហការីរបស់យើងខ្ញុំទាំងក្នុងនិងក្រៅប្រទេសសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមឲ្យជួយតាមថែរក្សាលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់សូមឲ្យប្រកបតែសេចក្តីសុខសេរីសួស្តីនិងជោគជ័យគ្រប់ជំហានយើងខ្ញុំអរគុណនិងសូមជម្រាបលា